ជាបន្តខ្ញុំបាទនិស្សិតគរវិទ្យាវណ្ណនៃគណៈកម្មការពីប្រទេសជាតិជាថៃលោកស្រីនិកាជាទីមេត្រីសូមស្វាគមន៍បងប្អូនគណៈកម្មការបងគុលឃ្យូដេនសុងចារ៉េតវុតគេប្រកបគ្រប់បានចំនួន45តោឈ្នះ37ស្មើ6រួមគ្រប់ចំនួនដោយបច្ចេកទេសរបស់គេចំនួន54តោប្រកួតចាប់ក្រោយជាមួយនឹងកីឡាករថៃលទ្ធផលឈ្នះហើយទទួលគ្រូតាមរបៀបមន្ត្រីសំដីរួមគ្នាគឺលោកហ៊ុនសាមៀននិងលោកតាក់ឡៃថាត់នៅក្រុមកីឡាករបស់យុទ្ធពលនៃការទីមុនលោកស្រីនិងកញ្ញាសូមស្វាគមន៍ឲ្យបានខ្លាំងខ្លាំងដល់កីឡាករបង្គុលក្រហមនៃព្រះរាជាណាចក្រកម្ពុជាបន្ទីក្បៅពិធីធូនហាណាព្រះកីឡាករបង្គុលជាមានអាយុ23ឆ្នាំកំពុងមាន55ទំនុន57គីឡូក្រាមដូចគ្នាក្រុមទទួលបានចំនួន84តោនអ្នក63ចាស់3ស្មើ1លោកទទួលបានបច្ចេកទេសមកវិញចំនួន10តោនលោកលោកស្រីនិងកញ្ញាក៏សូមស្វាគមន៍ដល់កីឡាករបង្គោលឃ្យូមកវិញព្រះរាជាណាចក្រថៃតេតូចារឿនគូមកទីកន្លែងជួយនេះគឺជាប្រវត្តិរសកម្មដែលចាប់ជួយជួនសម្រាប់ការប្រគួតគូមិត្តភាពអន្តរជាតិកម្ពុជាថៃទីមកវិធីធម្មតាហើយជួបប្រហារតថាមកជាមួយនឹងអាកោដល់ទីប្រទុកថៃណាអ្នកសាជិលគុតសម្រាប់ទីជំនួយហានរបស់ថៃពីសម្រាប់បទវិធាននេះរ៉ោនវ៉ាន់ទឹកទី1ចាប់ដើមអើជនបកានេះគេល្បីខាងជើងចាក់មួយមួយជនឡោណាបាទជួយថាមកថាដែរបាទយ៉ាងណាយ៉ាងណីព្រោះថាខ្ញុំមកជាដែរហើយទៅតាមហើយហើយជួយចាក់ជំនុំ
Thank you.